រយៈពេល12ខែក្នុងឆ្នាំ2023កម្ពុជានាំចិញ្ចែងអង្គរបានជាង65ម៉ឺនតោនគិតជាតឹកប្រាក់ចំនួនជាង466លានដុល្លារបរិមាណនៃការនាំចិញ្ចែងអង្គរនេះគឺជាសញ្ញាមួយនៃការតាំងចិត្តរបស់ប្រទេសកម្ពុជាក្នុងការនាំចិញ្ចែងអង្គរទៅកាន់បរទេសឲ្យបាន1លានតោននៅឆ្នាំ2025តាមសហព័ន្ធស្រូវអង្គរកម្ពុជា ប្រតិភពកម្ពុជាបាននាំចេញអង្កររបស់ខ្លួនទៅកាន់គោលដៅចំនួន61តាមរយៈក្រុមហ៊ុននាំចេញអង្ករចំនួន63ដែលក្នុងនោះទៅកាន់ប្រទេសចិននិងតំបន់រដ្ឋបាលស្វ័យ ায়ত্ত ហុងកុងបានចំនួន21ម៉ឺនតោនទឹកជាទឹកប្រាក់ចំនួន138លានដុល្លារអង្ករកម្ពុជាក៏បាននាំចេញទៅកាន់ទីផ្សារអឺរ៉ុបរួមមាន26ប្រទេសចំនួន26ម៉ឺនតោនទឹកជាទឹកប្រាក់191លានដុល្លារនិងនាំចេញទៅកាន់ ប្រធានសមាជិកអាស៊ានចំនួន7នៅបរិមាណចំនួន 70ម៉ឺនតោនសរុបជាតឹកប្រាក់62លានដុល្លារក្រៅពីនេះកម្ពុជានៅឆ្នាំ2023បាននាំអង្ករទៅកាន់គោលដៅផ្សេងផ្សេងទៀតនៅអាហ្វ្រិកមជ្ឈមោកពីជាដើមចំនួន26ប្រទេសប្រមាណ8.5ម៉ឺនតោនគិតជាតឹកប្រាក់បានចំនួន76លានដុល្លារលោកច័ន្ទសុខឃាងប្រធានសហព័ន្ធស្រូវអង្ករកម្ពុជាឲ្យដឹងថាការនាំចេញអង្ករសម្រាប់ឆ្នាំ2023មានកំណើនលើប្រមាណ3%និងមានកំណើនតឹកប្រាក់ 3%បើធៀបទៅនឹងរយៈពេលដូចគ្នាឆ្នាំ2022ដោយឡែកកម្ពុជាក៏បាននាំចេញស្រូវចំនួនជាង4លានតោនដែលគិតជាតឹកប្រាក់ប្រមាណ1.32ពាន់លានដុល្លារក្នុងនោះ64%នាំចេញដោយឆ្លងកាត់ការស្នើសុំការបញ្ជាឯកសារនាំចេញពីអញ្ញាធមមានស្ម័ត្រិក បារីមាននំចេញស្រូវមានការកើនឡើងចំនួន26.5%និងទឹកប្រាក់មានការកើនឡើងចំនួន57%បើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2022 ទោះយ៉ាងណាអ្នកសេដ្ឋកិច្ចនានានៅមើលមិនទាន់ដឹងណឡើយថាការតាំងចិត្តរបស់កម្ពុជានាំអង្គរទៅកាន់ទីផ្សារបរទេសឲ្យបានមួយលានតោននៅឆ្នាំ2025នឹងមានជោគជ័យឬយ៉ាងណាទេខណៈប្រទេសនេះបានបារាជ័យម្ដងហើយចំពោះការប៉ុនប៉ងនាំអង្គរខ្មែរចេញទៅបរទេសមួយលានតោនកាលពីឆ្នាំ2015